ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម បាទជាមួយអ្នកណាដែរតើបាទបាទមហាជនច្បាស់ជាជ្រាបហើយថាតារាសម្ដែងសម្ដីផ្អែមបាទកញ្ញាសិនយូប៊ីនបាទជាសិល្បករនីដែលមានទេពកោសលសិល្បៈនិងចំណេះដឹងខ្ពស់ហើយជារឿយៗនាងតែងតែត្រូវបានអ្នកគាំទ្រចាត់ទុកថាជាដៃគូផ្អែមល្ហែមជាមួយតារាប្រុសរៀងសង្ហាខាត់វៃហាំងបាទបន្ទាប់ពីអ្នកទាំងពីររមែងតែសម្ញែងនៅភាពស្និទ្ធស្នាលនិងមើលថែគ្នាជាសាធារណៈ ជាញឹកញយផងដែរស្រាប់តែស៊ីនយូប៊ីនបាទបានធ្វើឲ្យអ្នកគាំទ្រផ្ទុះចងល់ជាខ្លាំងបាទក្រោយពីបានឃើញរូបភាពបំពាក់ចិញ្ចៀនក្នុងពិធីជាប់ពាក្យរវាងនាងនិងតារាសម្ដែងប្រុសលោកសុកសានីបាទជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមព្រមទាំងភ្ជាប់ដោយសំណេរបាទជាលក្ខណៈស្នេហាតែគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលថា រៀបចំកម្មវិធីកាត់បន្ថយការជួបជុំអនុវត្តតាមក្រសួងសុខាភិបាលនិងរាជរដ្ឋាភិបាលបីកុំបីការពារអញ្ចឹងអ្នកចូលរួមតិចតួចមានតែចាស់ទុំដឹងលឺបានហើយបាទបាទតាមមើលរូបភាពនិងឈ្មោះក្នុងពិធីភ្ជាប់ពាក្យនេះគេក៏អាចសន្មតថាមិនមែនជាការបិទឡើយបាទហេតុអ្វីទៅបាទបាទអាចជាការថតខ្សែភាពយន្តតែប៉ុណ្ណោះ បាទដោយក្នុងនោះមានអ្នកខ្លះខមមិនបញ្ចេញមតិដូចនេះថាមិនជឿទេបាទមិនជឿថាមែនតែនទេព្រោះបងវៃហាំងជាអ្នកដែលស័ក្តិសមបំផុតបាទមានប្រិយមិត្តមហាជនយើងគាត់បាទខមមិនថាអញ្ចឹងគាត់ថាគាត់អត់ជឿទេបាទព្រោះថាបងវៃហាំងបាទគឺជាអ្នកដែលស័ក្តិសមបំផុតបាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច like share ចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា